បាទខ្ញុំបានសូមអំអោនកាយគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតអានៅពេលនេះយើងក៏ឈានចូលដល់កម្មវិធីសុខភាពយើងហើយយើងក៏វិលត្រឡប់មកគ្នាវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតនៅតាមពេលវេលានៅម៉ោងដដែលដែលយើងបានអឺសន្យាគ្នាថាយើងនឹងជួបគ្នាជារៀងរាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់ហើយយើងនឹងចែករំលែកគ្នាពាក់ព័ន្ធនឹងបញ្ហាសុខភាពដល់បងប្អូនបាទហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាសុខសប្បាយពីមួយថ្ងៃទៅមួយថ្ងៃហើយបងប្អូនអាចមើលថែខ្លួនឯងបានឲ្យគេចផុតពីជំងឺផ្សេងផ្សេងតាមអ្វីដែលយើងបានចែករំលែកជូនបងប្អូនជារាល់ថ្ងៃផងដែរបាទហើយអរគុណបងប្អូនដែលបានចំណាយពេលវេលានៅក្នុងការតាមដានហើយក៏សូមអរគុណទៅកាន់បងប្អូនដែលបានជួយចែករំលែកនៅវីដេអូនេះផងដែរហើយសម្រាប់បងប្អូនដែលអត់ទាន់បានជួយចែករំលែកសូមជួយចែករំលែកផងដើម្បីឲ្យចំណេះដឹងនេះបានទៅដល់បងប្អូនដទៃផ្សេងទៀតឲ្យគាត់អាចដឹងឲ្យយល់អាចការពារខ្លួនគាត់បានហើយជួយដើម្បីទទួលបានព័ត៌មានថ្មីថ្មី live វីដេអូថ្មីថ្មីបងប្អូនទាំងអស់គ្នាអាចជួយ follow page ផងដើម្បីឲ្យបងប្អូនទទួលបានដំណឹងនៅក្នុងការ live ចែកចាយសម្រាប់អត្ថបទយើងថ្ងៃនេះយើងនឹងនិយាយអំពីផលលំបាកឬកត្តាហានិភ័យនៅពេលដែលយើងកើតជំងឺតម្រងនោមហើយយើងមិនធ្វើការព្យាបាលបងប្អូនដឹងហើយអំពីជំងឺតម្រងនោមយើងបានចែករំលែកគ្នាមកជាច្រើនមានន័យថាមួយសប្តាហ៍ពេញណាតាំងពីថ្ងៃច័ន្ទគេពុទ្ធផុសច័ន្ទគេពុទ្ធ3ថ្ងៃហើយយើងនិយាយពីតម្រងនោមអញ្ចឹងថ្ងៃនេះយើងនឹងនិយាយអំពីផលលំបាកឬក៏ផលប៉ះពាល់ឬក៏ផលរំខានឬកត្តាហានិភ័យនៃជំងឺតម្រងនោមបើសិនជាបងប្អូនទាំងអស់គ្នាមានជំងឺតម្រងនោមហើយមិនធ្វើការព្យាបាលនោះបងប្អូននឹងមានបញ្ហាអីកើតឡើងណាបាទជំងឺតម្រងនោមនេះគឺវាអឺវាវាធ្ងន់ធ្ងរដោយសារតែវាជាប្រភេទជំងឺមួយស្ងាត់ណាទៅទោះទាល់តែយើងមានន័យថាយើងមានបញ្ហារហូតដល់70 80%ឬក៏90%ទៅវាបញ្ចេញសញ្ញាអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែធ្វើការប្រុងប្រយ័ត្នតែមែនទែនអញ្ចឹងសម្រាប់ផលលំបាកឬក៏ផលប៉ះពាល់ឬកត្តាហានិភ័យនៃជំងឺតម្រងនោមទី1នោះបើសិនជាបងប្អូនទាំងអស់គ្នាមានបញ្ហាតម្រងនោមហើយមិនធ្វើការព្យាបាលនោះបងប្អូននឹងរងនៅឥទ្ធិពលបងប្អូននឹងកើតជំងឺលើសសម្ពាធឈាមណាបាទជំងឺលើសសម្ពាធឈាមបងប្អូនដឹងហើយថាជំងឺលើសសម្ពាធឈាមក៏ជាជំងឺមួយដែលពិបាកនៅក្នុងការព្យាបាលបាទអញ្ចឹងបើសិនជាបងប្អូនមានបញ្ហានោះកើតឡើងបងប្អូននឹងនៅជាមួយនឹងជំងឺលើសសម្ពាធឈាមចាប់ពីកើតរហូតពេញមួយជីវិតហើយបងប្អូននឹងត្រូវការញ៉ាំថ្នាំជារៀងរាល់ថ្ងៃឃើញទេបាទអញ្ចឹងអឺសម្រាប់បងប្អូនដែលមានបញ្ហាតម្រងនោមបងប្អូនគួរតែយល់ដឹងហើយស្វែងរកការព្យាបាលដើម្បីបងប្អូនទាំងគ្នាបានគេចផុតពីជំងឺលើសសម្ពាធឈាមហេតុអីបានជាបងប្អូនមានបញ្ហាតម្រងនោមធ្វើឲ្យបងប្អូនមានបញ្ហាលើសម្ពាធឈាមកើនឡើងបងប្អូនដឹងហើយថាតម្រងនោមមានតួនាទីចម្រោះសារធាតុពុលឬក៏សារធាតុអីផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងបើសិនជាវាមានបញ្ហាតម្រងនោមរបស់យើងវាច្រោះឈាមរបស់យើងក្នុង1ម៉ោងរយៈពេល12ដង10ថែមពី12ដងក្នុង1ម៉ោងអញ្ចឹងមើលមួយថ្ងៃ24ម៉ោងបងប្អូនគិតទៅថាតម្រងនោមច្រោះមួយថ្ងៃប្រហែលដងហើយបើសិនជាវាមានបញ្ហាតើអឺពាក់ព័ន្ធនឹងសមត្ថភាពឬក៏តួនាទីរបស់វានឹងតើវាធ្វើបានល្អទេហើយក៏វាមានជាអ្នកគ្រប់គ្រងសម្ពាធឈាមឲ្យបានមានតរយៈភាពល្អប្រសើរដែរអញ្ចឹងបើសិនជាវាមានបញ្ហានោះសម្ពាធឈាមបងប្អូនប្រកាសណាស់នឹងមានបញ្ហាហើយនៅពេលដែលបងប្អូនមានបញ្ហាសម្ពាធឈាមគឺបងប្អូនប្រឈមជាមួយនឹងគ្រោះថ្នាក់បញ្ហាសុខភាពជាច្រើនដែលអាចកើតឡើងចំពោះមុខបងប្អូនភ្លាមភ្លាមអញ្ចឹងខ្ញុំជឿជាក់ថាពាក់ព័ន្ធនឹងបញ្ហាលើសម្ពាធឈាមជំងឺលើសម្ពាធឈាមបងប្អូនយល់ច្រើនហើយព្រោះយើងបានចែករំលែកជាមួយគ្នាហើយហើយអញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់ដឹងអំពីបញ្ហាសុខភាពណាទី1ទី2បងប្អូនបើសិនជាបងប្អូនមានបញ្ហាតម្រងនោមហើយមិនធ្វើការព្យាបាលសម្រាប់បញ្ហាទី2គឺធ្វើឲ្យបងប្អូនទាំងអស់គ្នាស្លេកស្លាំងណាបងប្អូនដឹងហើយថាតម្រងនោមក៏មានតួនាទីសំខាន់ជួយចម្រោះសារធាតុសំខាន់សំខាន់នៅក្នុងរាងកាយរបស់យើងដូចជាអឺអឺសារធាតុចិញ្ចឹមឬក៏រ៉ែវីតាមីនផ្សេងផ្សេងហ្នឹងឯងគឺតម្រងនោមហ្នឹងជាអ្នកចម្រោះ ណាឬក៏ keep មានន័យថារក្សាទុកបើសិនជារាងកាយរបស់យើងត្រូវការវានឹងរក្សាទុកសម្រាប់សារធាតុចិញ្ចឹមនឹងដើម្បីប្រើប្រាស់បើសិនជាលើសក៏តម្រងនោមនឹងនឹងបញ្ចេញទៅតាមទឹកនោមប៉ុន្តែបើសិនជាតម្រងនោមយើងមានបញ្ហាតើយើងរាងកាយរបស់យើងអាចគ្រប់គ្រងពាក់ព័ន្ធនឹងអាសារធាតុចិញ្ចឹមនឹងបានដែរឬអត់អញ្ចឹងណាអញ្ចឹងហើយបានធ្វើឲ្យដល់ពេលដែលបងប្អូនទាំងអស់គ្នាមានបញ្ហាតម្រងនោមកើតឡើងនោះនឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាមានបញ្ហាស្លេកស្លាំងកើតឡើងឃើញទេបាទអញ្ចឹងហើយណាដែលបើនៅស្របពេលដែលរាងកាយរបស់យើងអឺគ្មានសារធាតុចិញ្ចឹមនៅក្នុងរាងកាយការផលិតគ្រាប់ឈាមយើងក៏អត់ល្អដែរអញ្ចឹងជាកត្តាទាំងអស់ហ្នឹងដែលធ្វើឲ្យបងប្អូនទាំងអស់គ្នាស្លេកស្លាំងគឺវាប៉ះពាល់ខ្លាំងមែនទែនទៅដល់រាងកាយរបស់យើងណាបងប្អូនបាទហើយនឹងចំណុចទី2ឯចំណុចទី3បងប្អូននៅពេលដែលបងប្អូនមានជំងឺតម្រងនោមកើតឡើងនោះបងប្អូនទាំងគ្នានឹងប្រឈមជាមួយនឹងការបាត់បង់ជាតិទឹកនៅក្នុងរាងកាយបងប្អូនដឹងហើយអំពីសញ្ញានៃជំងឺតម្រងនោមយើងឃើញថាមានការប្រែប្រួលការនោមច្រើនជាងធម្មតាឃើញទេអញ្ចឹងនៅពេលដែលបងប្អូនមានជំងឺតម្រងនោមហើយយើងមិនធ្វើការព្យាបាលនោះយើងនឹងបាត់បង់ជាតិទឹកនៅក្នុងរាងកាយឃើញទេបាទនេះជាចំណុចទី3នេះគឺជាអ្វីដែលបងប្អូនទាំងគ្នាគួរតែគិតគូរឲ្យមែនទែនអំពីបញ្ហាសុខភាពណាតម្រងនោមគឺហាក់បីដូចជា motor មួយដែលសំខាន់ motor មួយដែលសំខាន់សម្រាប់រាងកាយដែលមានតួនាទីគ្រប់គ្រងតុល្យភាពជាមួយសារធាតុមួយចំនួននៅក្នុងរាងកាយហើយក៏វាមានតួនាទីចម្រុះជាតិពុលនៅក្នុងរាងកាយរបស់យើងណាហើយមានតួនាទីច្រើនផ្សេងទៀតដែលអាចជួយទៅដល់សុខភាពយើងរាងកាយរបស់យើងទាំងមូលណាបងប្អូនបាទនឹងចំណុចទី3ឯចំណុចទី4បងប្អូនទាំងអស់គ្នាអាចប្រឈមជាមួយនឹងជំងឺឆ្អឹងជាពុកឆ្អឹងណាបាទអាចមានជំងឺពុកឆ្អឹងឬក៏ឈឺចុកចាប់អីផ្សេងៗចឹងទៅដោយសារតែដូចខាងលើចឹងដែរដោយសារតែអឺរាងកាយរបស់យើងគ្រប់គ្រងសារធាតុចិញ្ចឹមដូចជាពពួកកាល់ស្យូមពពួកម៉ាញ៉េស្យូមឬក៏ពពួកវីតាមីន D នឹងអត់បានល្អត្រឹមត្រូវវាត្រូវបានបង្ហូរទៅតាមទឹកនោមអស់ដោយសារតែយើងអត់មានតម្រងនោមជាអ្នកច្រោះជាអ្នកទប់អញ្ចឹងធ្វើឲ្យបាត់សារធាតុចិញ្ចឹមទាំងអស់នឹងកើតឡើងអញ្ចឹងនៅពេលដែលរាងកាយរបស់យើងបាត់បង់សារធាតុចិញ្ចឹមនឹងកើតឡើងនោះបងប្អូននឹងមានហានិភ័យខ្ពស់នៅក្នុងការកើតជំងឺបញ្ហាឆ្អឹងណាមានពុកឆ្អឹងឬក៏ងាយបាក់ងាយបែកឬក៏មានការឈឺចុកចាប់អីចឹងទៅលើឆ្អឹងអីចឹងទៅអញ្ចឹងណាបងប្អូនអញ្ចឹងសង្ឃឹមថាអ្វីដែលជាការចែករំលែកហើយបងប្អូនស្ដាប់ហើយបងប្អូនអាចការពាររាងកាយខ្លួនឯងបានណាបងប្អូនបាទអញ្ចឹងសម្រាប់ទី4គឺបងប្អូនអាចប្រឈមហានិភ័យខ្ពស់ជាមួយនឹងជំងឺពុកឆ្អឹងឬបញ្ហាឆ្អឹងជំងឺឆ្អឹងតែម្ដងបាទអានឹងសម្រាប់ទី4ឯចំណែកទី5វិញនោះគឺបងប្អូនអាចមានបញ្ហាជំងឺបេះដូងមកបងប្អូនបើយើងនិយាយថារាងកាយយើងទាំងមូលវាពិតជាត្រូវការសារធាតុចិញ្ចឹមបើសិនជាតម្រងនោមជាអ្នកទ្រមានន័យថាគ្រប់គ្រងទៅលើរឿងហ្នឹងរាងកាយយើងទាំងមូលវាពិតជាប៉ះពាល់ច្រើនណាស់ច្រើនមែនទែនណារឿងអ្វីគ្រប់បែបយ៉ាងដែលរាងកាយរបស់យើងហ្នឹងគឺច្រើនមែនទែនឃើញទេអញ្ចឹងឯចំណុចទី5គឺប៉ះពាល់ដល់បេះដូងដែរឃើញទេយើងឃើញហើយបេះដូងមានតួនាទីច្របាច់ឈាមឲ្យតែចិញ្ចឹមរាងកាយអញ្ចឹងពាក់ព័ន្ធទៅពេលដែលតម្រងនោមរបស់យើងច្រោះឈាមអត់សូវល្អណាវាធ្វើឲ្យជួនកាលវាអាចមានជាតិពុលជាតិអីទៅអញ្ចឹងទៅឬក៏បញ្ហាការគ្រប់គ្រងសម្ពាធឈាមអត់ល្អអញ្ចឹងធ្វើឲ្យបេះដូងយើងនឹងវាច្បាច់វាខុសពីធម្មតាដំណើរការខុសពីធម្មតាអញ្ចឹងធ្វើឲ្យកត្តាហានិភ័យខ្ពស់ទៅលើជំងឺតម្រងនោមណាជំងឺបេះដូងសុំទោសជំងឺបេះដូងមានហានិភ័យខ្ពស់ទៅលើជំងឺបេះដូងឃើញទេអញ្ចឹងបងប្អូនទាំងគ្នាគួរតែប្រុងប្រយ័ត្នជាមួយនឹងជំងឺតម្រងនោមនេះឃើញទេបងប្អូនពីព្រោះវាមានផលប៉ះពាល់ច្រើនវាមានផលរំខានច្រើនវាមានកត្តាហានិភ័យច្រើនទៅកាន់សរីរាង្គផ្សេងទៀតដែលនៅក្នុងរាងកាយរបស់យើងដែលពាក់ព័ន្ធនឹងសុខភាពនៅក្នុងការរស់នៅរបស់យើងប្រចាំថ្ងៃឃើញទេបងប្អូនបាទនេះជាចំណុចទី5ឯចំណុចទី6ណាទី6យើងឃើញថា យើងអាចមានហើមណាបើហើមនៅពេលដែលយើងមានបញ្ហាតម្រងនោមហើយក៏យើងមានខ្លះយើងមានអាចមានន័យថាការច្រោះទឹកនឹងមិនបានល្អធ្វើឲ្យទឹកវាសល់ចូលទៅជើងយើងធ្វើឲ្យជើងយើងមានហើមជើងហើមអីចឹងតែអាហ្នឹងគឺជាហានិភ័យមួយដែរតែនិយាយទូទៅយើងឃើញនៅពេលដែលអ្នកមានបញ្ហាតម្រងនោមយើងឃើញសញ្ញារបស់គាត់គាត់មានហើមជើងឃើញទេបាទហើមជើងអញ្ចឹងវាវាមានផលប៉ះពាល់ទៅដល់ការរស់នៅរបស់បងប្អូនពាក់ព័ន្ធនឹងរឿងទាំងអស់ហ្នឹងឃើញទេអញ្ចឹងវាធ្វើឲ្យយើងមានអាការៈហើមកើតឡើងបាទអានេះសម្រាប់ចំណុចទី6ឯចំណុចទី7បងប្អូនណាគឺធ្វើឲ្យបងប្អូនទាំងអស់គ្នាកើនឡើងជាតិអាស៊ីតនៅក្នុងរាងកាយនេះអាល្អមិននៅទេតែនៅអាក្រក់វិញអាល្អទៅអស់តែអាក្រក់នៅនឹងវិញណាអញ្ចឹងនៅពេលដែលបងប្អូនឡើងជាអាស៊ីតហើយបងប្អូនមានរឿងអីកើតឡើងនៅក្នុងរាងកាយបងប្អូនណាមានការឈឺចុកចាប់ណាឈឺសន្លាក់ឈឺសាច់ដុំឈឺអីគ្រប់បែបយ៉ាងដេកមិនស្រួលអង្គុយមិនស្រួលដើរមិនស្រួលគ្រប់បែបយ៉ាងគឺមិនស្រួលតែម្ដងវាធ្វើឲ្យយើងឈឺចាប់ណាបងប្អូនបាទអាហ្នឹងសម្រាប់ទី7ឯទី8គឺបងប្អូនទាំងគ្នាងាយប្រឈមនឹងការបង្ករោគនៅលើតម្រងហូបនឹងតែម្ដងឃើញទេបាទបងប្អូនដឹងហើយនៅពេលរាងកាយរបស់យើងក៏យើងត្រូវការអាហារឬក៏សារធាតុចិញ្ចឹមដើម្បីទៅផ្គត់ផ្គង់ប្រព័ន្ធរាងកាយដែរណាអញ្ចឹងនៅពេលបើសិនជាអាសារធាតុចិញ្ចឹមហ្នឹងវាទៅតាមទឹកនោមអស់ហើយវាអត់មាននៅសល់ក្នុងរាងកាយរបស់យើងទេតែមានអីទៅជួយផ្ដល់អធមពលឬកម្លាំងទៅដល់ប្រព័ន្ធការពាររាងកាយរបស់យើងអញ្ចឹងរាងកាយរបស់ប្រព័ន្ធការពាររាងកាយរបស់យើងហ្នឹងវានឹងចុះខ្សោយហើយអញ្ចឹងរាងកាយរបស់យើងទាំងមូលហ្នឹងងាយនឹងឆ្លងរោគណាកើតឡើងហើយជាពិសេសនៅតម្រងនោមអីក៏ងាយនឹងឆ្លងរោគស្របពេលដែលតម្រងនោមកំពុងតែមានបញ្ហាស្រាប់ហើយតម្រងនោមនឹងមានការងារច្រើនដែលត្រូវធ្វើអញ្ចឹងតម្រងនោមហ្នឹងឯងងាយនឹងឆ្លងរោគបាទតែយើងឃើញជាទូទៅយើងឃើញថាអ្នកមានជំងឺតម្រងបញ្ហាតម្រងនោមមានដល់ការលាងឈាមយ៉ាងឯហ្នឹងដោយសារតែមានជាតិពុលនៅក្នុងឈាមច្រើនអញ្ចឹងដូច្នេះហើយទើបគាត់ចាំបាច់ត្រូវតែលាងឈាមជាចាំបាច់បើគាត់អត់លាងឈាមទេគាត់អាចបាត់បង់ជីវិតដោយសារតែជាតិពុលនៅក្នុងឈាមនឹងវាច្រើនពេកវាធ្វើឲ្យគាត់ប្រកាច់ឬក៏ช็อกអីណាសន្លប់បាត់បង់ស្មារតីអាចស្លាប់ក៏មានដែរឃើញទេបងប្អូនបាទនេះគឺជារឿងមួយដែលសំខាន់នៅក្នុងការកើតជំងឺតម្រងនោមបាទអានេះចំណែកអានេះទី8បងប្អូនដល់ចំណែកទី9គឺបងប្អូនអាចវិវត្តទៅជាជំងឺតម្រងនោមដំណាក់កាលចុងក្រោយណាដំណាក់កាលចុងក្រោយគឺបងប្អូនឮថាពាក្យថាចុងក្រោយហ្នឹងត្រង់ពិបាកស្ដាប់បន្តិចពាក្យថាចុងក្រោយណាមានពាក្យថាចុងក្រោយមានន័យថាស្ដាប់អត់មានន័យថាជួយក៏មិនបានអីក៏មិនបានណាចុងក្រោយគឺមានតែប៉ះពាល់ទៅដល់អាយុជីវិតរបស់យើងទេអញ្ចឹងណាបងប្អូនយើងឃើញថាតម្រងនោមវាមានតួនាទីច្រើននៅក្នុងរាងកាយរបស់យើងហើយវាការព្យាបាលនោះក៏លំបាកអញ្ចឹងហើយយើងឃើញថាអ្នកដែលមានបញ្ហាតម្រងនោមហ្នឹងជាពិសេសអ្នកដែលអាចឈានដល់ដំណាក់កាលចុងក្រោយនោះពិបាកនឹងអាចរស់នៅបានណាទាន់តែមានថវិកាច្រើនណាលុយយើងនិយាយធម្មតាលុយច្រើនដើម្បីព្យាបាលឬក៏អាចដូរតម្រងនោមថ្មីតែម្ដងប៉ុន្តែវាបងប្អូនដឹងហើយថាតម្រងនោមមួយវាមិនថោកពេកទេណាលទ្ធភាពមុំគឺมันអាចទៅរួចទេអញ្ចឹងហើយអ្វីដែលជាការកើនរំលឹកបងប្អូនទាន់នៅពេលនេះទាន់នៅពេលដែលតម្រងនោមបងប្អូនអត់ទាន់មានបញ្ហាអីគួរតែធ្វើការការពារឲ្យបានល្អទៅតាមវិធីសាស្ត្រផ្សេងៗដែលយើងបានចែករំលែកគ្នាឬក៏បងប្អូនអាចស្វែងរកវិធីណាផ្សេងទៀតដើម្បីជួយបងប្អូនបានដើម្បីកុំឲ្យបងប្អូនប្រឈមឬទៅជាមួយនឹងបញ្ហាតម្រងនោមឬក៏បងប្អូនមានហានិភ័យខ្ពស់ជាមួយនឹងជំងឺតម្រងនោមនឹងកើតឡើងឃើញទេបងប្អូនបាទហ្នឹងសម្រាប់ចំណុចទី9ឯទី10វិញគឺពាក់ព័ន្ធនឹងកង្វះអាហារូបត្ថម្ភណាបងប្អូនទាំងគ្នានឹងក្លាយទៅជាមនុស្សម្នាក់ដែលកង្វះអាហារូបត្ថម្ភហើយការកង្វះអាហារូបត្ថម្ភនេះវាពិតជាប៉ះពាល់ទៅដល់រាងកាយរបស់យើង ទាំងមូលតែម្ដងបងប្អូនដឹងហើយថាគ្រប់សរីរាង្គនៃរាងកាយរបស់យើងណាសូម្បីតែសក់សូម្បីនិយាយថារោមដ៏តូចមួយក៏ត្រូវការអាហារូបត្ថម្ភដើម្បីទៅទ្រទ្រង់ដែរណាអញ្ចឹងបើសិនជារាងកាយរបស់យើងទាំងមូលយើងខ្វះអាហារូបត្ថម្ភណាដោយសារតែតម្រងនោមរបស់យើងហ្នឹងទប់ស្កាត់ឬក៏រក្សាអាសារធាតុចិញ្ចឹមនៅក្នុងឈាមរបស់យើងនឹងវាអត់បានវាហូរទៅតាមទឹកនោមទៅតាមអីអស់ចឹងទៅអញ្ចឹងវាធ្វើឲ្យរាងកាយរបស់យើងនឹងបាត់បង់សារធាតុចិញ្ចឹមបើសិនជាបាត់បង់សារធាតុចិញ្ចឹមហើយណាឧទាហរណ៍បើសិនក្មេងក៏ស្ថិតនៅក្នុងវ័យលូតលាស់វាធ្វើឲ្យការចងចាំរបស់គាត់នឹងក៏បាត់បង់ការលូតការលូតលាស់រាងកាយនឹងក៏ក្រិនចុះខ្សោយគ្រប់បែបយ៉ាងវានឹងប៉ះពាល់ទៅដល់ថ្ងៃអនាគតរបស់គាត់ជាច្រើនហើយបើសិនជាយើងជាមនុស្សធំណាយើងនឹងទោះបីយើងមិនស្ថិតនៅក្នុងការលូតលាស់ក៏ដោយប៉ុន្តែយើងពិតជាត្រូវការអាហារូបត្ថម្ភដើម្បីប្រើប្រាស់នៅក្នុងរាងកាយយើងទាំងមូលណាទាំងធម៌ពលទាំងធម៌ពលឬក៏រឿងអ្វីជាផ្សេងផ្សេងផ្សេងទៀតដែលដូចជាការទ្រទ្រង់មែនទេគ្រប់គ្រងទៅលើសកម្មភាពអីមួយដែលរាងកាយយើងត្រូវការឧទាហរណ៍ថាដូចជាតម្រងនោមអញ្ចឹងត្រូវការតម្រងនោមផ្ទាល់នឹងត្រូវការសារធាតុចិញ្ចឹមនឹងផ្ទាល់ដើម្បីទី1ត្រូវចិញ្ចឹមតម្រងនោមនឹងឲ្យមានសុខភាពល្អណាលើសពីនឹងទៅទៀតសារធាតុចិញ្ចឹមនឹងឯងក៏ជួយជំរុញឲ្យសកម្មភាពតម្រងនោមនឹងមានដំណើរការល្អដែរឃើញទេហើយរាងកាយផ្សេងទៀតនឹងក៏ដូចគ្នាដែរដូចខួរក្បាលយើងក៏ចឹងដែរបើសិនឧទាហរណ៍ថាខួរក្បាលយើងត្រូវការធម៌ពលឬក៏អាហារទៅចិញ្ចឹមបន្ទាប់ពីចិញ្ចឹមរស់ស្រួលហើយក៏ត្រូវការឲ្យមានសកម្មភាពដើម្បីជួយឲ្យមានខួរក្បាលយើងមានសកម្មភាពដែរអញ្ចឹងហើយយើងឃើញថាជាទូទៅមនុស្សមានថារស់ដូចគ្នាប៉ុន្តែហេតុអីមានអ្នកមានសមត្ថភាពនៅក្នុងការគិតផ្សេងគ្នាឬក៏សមត្ថភាពនៅក្នុងការធ្វើអីផ្សេងគ្នានឹងដោយសារតែអាសារធាតុចិញ្ចឹមនឹងឯងដែលវាផ្ដល់នៅអត្ថប្រយោជន៍ផ្សេងគ្នាកម្រិតផ្សេងគ្នាឬក៏ការទទួលបាននៅអាសារធាតុចិញ្ចឹមនឹងវាផ្សេងគ្នាដែរឃើញទេអញ្ចឹងហើយបានយើងឃើញថាមនុស្សក្មេងដូចគ្នាហេតុអីក៏មានកម្ពស់ទាបអីអាយុប្រហែលគ្នាមានកម្ពស់កម្ពស់សាច់ឈាមអីផ្សេងគ្នាដោយសារតែពាក់ព័ន្ធនឹងអាសារធាតុចិញ្ចឹមឬក៏អាហារបំពន់ដែលត្រូវបំពន់រាងកាយគាត់ទាំងមូលនឹងឯងអញ្ចឹងបើសិនជាគាត់មានបញ្ហានៅផ្នែកណាមួយនោះរាងកាយរបស់យើងប្រាកដជាមានបញ្ហាឧទាហរណ៍យើងនិយាយថាជាតិកាល់ស្យូមទៅដែលបងប្អូនទាំងគ្នាស្គាល់ច្រើនកាល់ស្យូមវាមានតួនាទីអីកាល់ស្យូមវាមានតួនាទីជួយឲ្យឆ្អឹងលូតលាស់ហើយនឹងជួយឲ្យឆ្អឹងរឹងមាំអញ្ចឹងកាល់ស្យូមវាមានតែប៉ុណ្ណឹងតែសួរថានៅពេលដែលយើងញ៉ាំអាហារដែលសម្បូរទៅជាតិដោយជាតិកាល់ស្យូមទៅចូលទៅក្នុងកាពះពោះវៀនរបស់យើងនេះតើវាមានវាអាចទៅនៅចូលទៅក្នុងឆ្អឹងដោយខ្លួនឯងបានទេអត់បានទេបងប្អូនថាអ្នកណាជាអ្នកដែលយកអាជាតិកាល់ស្យូមនឹងទៅដាក់ក្នុងឆ្អឹងគឺវីតាមីន D វីតាមីន D វាមានតួនាទីសំខាន់នៅក្នុងការធ្វើ metabolism ណាក្នុងការបំបែកអាហារបែកអីហើយមានតួនាទីមួយចំនួនទៀតដូចជាឧទាហរណ៍ថាស្រូបជាតិកាល់ស្យូមទៅដាក់ក្នុងឆ្អឹងឃើញទេអញ្ចឹងគ្រាន់តែមានកាល់ស្យូមតែមួយមុខតែជួយបានដល់ការលូតកម្ពស់ឲ្យឆ្អឹងរឹងមាំថានៅទេតើត្រូវការជាតិវីតាមីន D ហ្នឹងដើម្បីនាំអាកាល់ស្យូមទៅដាក់ក្នុងឆ្អឹងណាដើម្បីឲ្យធ្វើការនៅក្នុងឆ្អឹងហ្នឹងហើយឧទាហរណ៍ថាបើសិនជាយើងវីតាមីនហ្នឹងវីតាមីន D ចេះតែនាំទៅចាំវាមិនលើសទេអីបាទច្រើនពេកនឹងធ្វើឲ្យមានបញ្ហាឆ្អឹងនេះវាពិតជាវាមានអីកើតឡើងណាវាចេះតែនាំទៅគ្មានដែនកំណត់អញ្ចឹងនៅនោះមានសារធាតុមួយផ្សេងទៀតដែលជាអ្នកគ្រប់គ្រងតុល្យភាពណាបើសិនជាកាល់ស្យូមដឹកនាំបើសិនជាវីតាមីនដឹកនាំតែទៅដល់តែឆ្អឹងចុះអីផ្សេងទៀតតើមានកាល់ស្យូមទៅទ្រទ្រង់ទេអត់ទេនៅក្នុងនោះមានសារធាតុមួយផ្សេងទៀតដែលចូលរួមដូចជាម៉ាញ៉េស្យូមម៉ាញ៉េស្យូមនោះវាមានតួនាទីសំខាន់វាធ្វើឲ្យតុល្យភាពនៃសារធាតុចិញ្ចឹមនៅកន្លែងមួយមួយរាងកាយមួយមួយហ្នឹងឲ្យវាមានតុល្យភាពស្មើនឹងអ្វីដែលត្រូវការឃើញទេអញ្ចឹងរាងកាយរបស់យើងវាពិតជាត្រូវការសារធាតុចិញ្ចឹមទាំងអស់ហ្នឹងដើម្បីជួយជំរុញគ្នាទៅវិញទៅមកមានថាជួយជ្រុំជ្រែងគ្នាទៅវិញទៅមកដើម្បីឲ្យរាងកាយរបស់យើងអាចដំណើរការបានហ្នឹងគឺវាអញ្ចឹង អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមានបញ្ហាតម្រង់នោមហើយបងប្អូនខ្លាយតែជាមនុស្សដែលបាត់បង់នៅបាត់បង់នៅសារធាតុចិញ្ចឹមឬកង្វះអាហារូបត្ថម្ភហ្នឹងអញ្ចឹងរាងកាយបងប្អូនទាំងមូលនឹងជួបប្រទះនៅបញ្ហាអញ្ចឹងបងប្អូនគួរតែគិតមើលថានៅពេលដែលបងប្អូនបាត់បង់សារធាតុចិញ្ចឹមបាត់បង់អាធម្មពលនៅក្នុងរាងកាយតើបងប្អូនទៅធ្វើអីកើតនៅពេលដែលបងប្អូនអត់ធ្វើអីកើតតើបងប្អូនជួបប្រទះជាមួយនឹងបញ្ហាអីកើតឡើងសម្រាប់រាងកាយសម្រាប់គ្រួសារឬសង្គមឃើញទេហើយបងប្អូនគិតមើលទៅបើសិនជារាងកាយបងប្អូនណាអត់មានសារធាតុចិញ្ចឹមតើបងប្អូនមានន័យថាអាចរស់បានដោយល្អប្រសើរទេហើយគង់វង្សមានន័យថាអាចគង់វង្សយូរអង្វែងទេវាពិតណាស់ណាយើងមើលរុក្ខជាតិនៅពេលដែលខ្វះទឹកវានឹងក្រៀមសម្ពោនអញ្ចឹងដូចគ្នារាងកាយយើងនៅពេលដែលយើងខ្វះនៅសារធាតុចិញ្ចឹមរាងកាយរបស់យើងនឹងក្រៀមសម្ពោនដូចគ្នាយើងឃើញដើមឈើនៅពេលដែលវាខ្វះសារធាតុណាមួយវានឹងមិនល្អដោយរុក្ខជាតិដទៃដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ទេអញ្ចឹងមនុស្សយើងដូចគ្នានៅពេលដែលរាងកាយរបស់យើងបាត់បង់សារធាតុចិញ្ចឹមនោះយើងនឹងមិនរស់នៅបានល្អដូចគ្នាអញ្ចឹងណាបងប្អូនអញ្ចឹងគឺនេះគឺជាអ្វីដែលជាការចែករំលែកទៅកាន់បងប្អូនទាំងគ្នាពាក់ព័ន្ធនឹងកត្តាហានិភ័យនៃជំងឺតម្រងនោមសម្រាប់ថ្ងៃនេះគឺយើងមានតែ10ចំណុចនេះទេបាទដែលអាចឲ្យបងប្អូនមើលឃើញអំពីកត្តាហានិភ័យឬក៏ការប្រឈមចំពោះបងប្អូនដែលបងប្អូនទាំងគ្នាអាចងាយនឹងកើតណាបើសិនជាបងប្អូនមានបញ្ហាតម្រងនោមហើយបងប្អូនមិនធ្វើការព្យាបាលណាអញ្ចឹងខ្ញុំរំលឹកបងប្អូនម្ដងទៀតត្រួសត្រាសទាំង10ចំណុចណាសម្រាប់ជំងឺតម្រងនោមមានកត្តាហានិភ័យឬក៏ផលលំបាកនៃជំងឺតម្រងនោមនឹងឯងទី1គឺពាក់ព័ន្ធនឹងវិវត្តធ្វើឲ្យបងប្អូនខ្លាចទៅជាមនុស្សម្នាក់កើតជំងឺលើសសម្ពាធឈាមហ្នឹងទី1ទី2បងប្អូននឹងវិវត្តបងប្អូនទៅជាមនុស្សដែលមានជំងឺស្លេកស្លាំង anemia ស្លេកស្លាំងណាបាទមានថាសាច់ឈាមមិនស្រស់បោះស្លេកស្លាំងស្លេកបើជាពណ៌ស្វាយខុសពីមនុស្សធម្មតាមើលទៅដូចជាគ្មានកម្លាំងសាច់ឈាមក្រៀមស្វិតសម្ពោនណាអញ្ចឹងទៅបាទអាហ្នឹងទី2ឯទី3គឺបាត់បង់ជាតិមានន័យថាជាតិទឹកមិនមានតុល្យភាពនៅក្នុងខ្លួនទេណាបាត់បង់ជាតិទឹកអីចឹងទៅឬក៏ច្រើនពេកអីចឹងទៅហើយទី4ពាក់ព័ន្ធនឹងអាចប្រឈមជាមួយនឹងមានជាបញ្ហាជំងឺឆ្អឹងកើតឡើងបាទឯទី5គឺពាក់ព័ន្ធនឹងអាចប្រឈមជាមួយនឹងជំងឺបេះដូងបាទទី6គឺអាចឃើញមានហើមជើងហើមអីចឹងទៅណាឬក៏ពាក់ព័ន្ធនឹងការប្រើប្រាស់ទឹកនៅក្នុងរាងកាយរបស់យើងនឹងអត់ត្រឹមត្រូវណាអញ្ចឹងធ្វើឲ្យទឹកវាចូលទៅជើងទៅអីចឹងធ្វើឲ្យយើងហើមជើងហើមអីចឹងណាបងប្អូនបាទហ្នឹងទី6ចំណែកទី7គឺអាចធ្វើឲ្យបងប្អូនទាំងអស់គ្នាកើតឡើងអាស៊ីតនៅក្នុងរាងកាយបាទទី8គឺងាយនឹងបង្ករោគដោយសារតែរាងកាយរបស់បងប្អូនហ្នឹងប្រព័ន្ធការពាររបស់យើងហ្នឹងវាទ្រុឌទ្រោមដោយសារតែតម្រងនោមមិនអាចគ្រប់គ្រងនៅសារធាតុចិញ្ចឹមនៅក្នុងរាងកាយរបស់យើងបានអញ្ចឹងធ្វើឲ្យរាងកាយរបស់យើងហ្នឹងងាយនឹងប្រឈមជំងឺផ្សេងផ្សេងជាពិសេសតម្រងនោមហ្នឹងតែម្ដងបាទហើយទី9ពាក់ព័ន្ធនឹងបងប្អូននឹងវិវត្តតែជាមានជំងឺតម្រងនោមដំណាក់កាលចុងក្រោយណាបងប្អូនតែចាំពាក្យថាចុងក្រោយនេះមិនធូរស្រាលវិញទេបាទហើយចំណុចទី10ចុងក្រោយគឺបងប្អូនទាំងគ្នាអាចប្រឈមជាមួយនឹងបញ្ហាកង្វះអាហារូបត្ថម្ភនៅក្នុងរាងកាយហើយបងប្អូនទាំងគ្នាដឹងហើយថាតម្រងនោមវាមានតួនាទីសំខាន់មែនទែនបើយើងមើលទៅបើយើងនិយាយថានៅក្នុងរាងកាយរបស់យើងនឹងវាពិតជាមានតួនាទីចាំបាច់វាហាក់បីដូចជាមាត់អញ្ចឹងណាតម្រងនោមមាត់យើងចាំបាច់ត្រូវការញ៉ាំអាហារជារៀងរាល់ថ្ងៃអញ្ចឹងវាសំខាន់តែមិនមែនថាសរីរាង្គអីផ្សេងទៀតមិនសំខាន់ទេវាសំខាន់ប៉ុន្តែតែសំខាន់ជាងហ្នឹងណាត្រូវការប្រើជាងចាំបាច់ជាងអញ្ចឹងប៉ុន្តែរាងកាយរបស់យើងនឹងវាយើងពិតជាត្រូវការប្រើប្រចាំថ្ងៃតែទាំងអស់ហ្នឹងប៉ុន្តែពាក្យថាជាងច្រើនជាងបងប្អូនទាំងអស់គ្នាយល់ហើយអញ្ចឹងណាអញ្ចឹងសង្ឃឹមថាអ្វីដែលជាការចែករំលែកនៅថ្ងៃនេះគឺអាចផ្ដល់អត្ថប្រយោជន៍ទៅកាន់បងប្អូនទាំងអស់គ្នាបានដើម្បីឲ្យបងប្អូនទាំងអស់គ្នាណាអាច ចូលទៅមើលថែយល់ដឹងអំពីសុខភាពណាឬក៏ការពារខ្លួនឯងកុំឲ្យខ្លួនឯងធ្លាក់ទៅក្នុងកម្រិតណាមួយនៃសុខភាពធ្វើឲ្យធ្ងន់ធ្ងរពិបាកនៅក្នុងការព្យាបាលអាចវិវត្តទៅដល់បាត់បង់ជីវិតបងប្អូនម្នាក់ៗបានអញ្ចឹងសង្ឃឹមថាបន្ទាប់ពីយើងចែករំលែកគ្នាពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យអ្វីដែលជាការចែករំលែកនោះផ្ដល់ចំណេះបងប្អូនកាន់តែច្រើនទៅច្រើនទៅច្រើនទៅរហូតដល់បងប្អូនអាចការពារខ្លួនឯងបានមើលថែខ្លួនឯងបានណាតាមបែបធម្មជាតិមិនមែនយើងទៅប្រើថ្នាំពេទ្យទេព្រោះយើងមិនមែនជាអ្នកមានន័យថាអ្នកជំនាញរៀនផ្នែកពេទ្យទេប៉ុន្តែយើងអាចដឹងអំពីវិធីមួយចំនួនដែលយើងអាចការពារដោយខ្លួនឯងបានអញ្ចឹងណាអញ្ចឹងសម្រាប់កម្មវិធីរបស់យើងនៅថ្ងៃនេះមានតែប៉ុណ្្នឹងទេហើយខ្ញុំបាទសូមលំអោនកាយគ្រប់ជម្រាបលាបងប្អូនអរគ្នាត្រឹមតែប៉ុណ្ណេះហើយយើងនឹងវិលត្រឡប់ជួបគ្នានៅថ្ងៃស្អែក។